ទីហានពីនេះឃើញខ្មែងកំពុងលង់ទឹកកស្ទ ূহ ទៅជួយសង្គ្រោះខ្មែងរួចជីវ័តហើយបែជាអាកាសអល់ខ្លួនឯងទៅវិញទឹកចំនួនទឹកផ្សេងបានបន្តធ្លាក់ជាបន្តបន្តបង្កឲ្យមានទឹកលិចជន់ទៅតាមផ្លូវលំក៏ដូចជាផ្លូវជាតិមួយចំនួនហើយក៏មានខ្មែងជាប្រសើរស្រីក៏នាំគ្នាទៅលេងទឹកកម្សាន្ត konstrukt time មានក្មេង២នាក់បានរអិលជើងធ្លាក់ចុះចូលទៅក្នុងអាងទឹកដំណប់អូអង្ក្រងដែលសំធាត់នៅក្នុងឃុំគោកមួនស្រុកបន្ទីអំពិលខេត្តរតនគិរីហើយក៏មានតិហ៊ាន២នាក់បានចុះទៅជួយសង្គ្រោះបែកជាត្រូវទឹកគួយតិហ៊ាន២នាក់នោះឡើងស្លាប់ទៅវិញ ហេការក្មេង២ឆ្នាំលងតឹកក៏មានការភ្ញាក់ផ្អើលឆោឡាវក៏នាំគ្នារត់ទៅជួយធ្វើការសង់គ្រួសក្មេងនឹង២ឆ្នាំនោះបាយជាអ្នកដែលជួយបានស្លាប់បាត់បង់ជីវិត២ឆ្នាំខណៈដែលចូលជួយនោះត្រូវបានទឹកគួយទៅកន្លែងជ្រៅទើបបណ្ដាលឲ្យលងហើយគណៈពេលនោះក៏មានទឹកហូរខ្លាំងផងដែរ នៅក្នុងចំណោមអ្នកជួយជាចារណអ្នកផងដែរដែលហេតុការណ៍នេះគឺកើតឡើងនៅវេលាម៉ោង1:50នាទីថ្ងៃទី30ខែកញ្ញាឆ្នាំ2022នៅចំណុចអាងអូរអងក្រងដែលស្ថិតនៅក្នុងភូមិគញ្ជ្រាបឃុំគោកមនស្រុកបន្ទាយអំពិលខេត្តឧដ ोम មានជ័យអ្នកនំពីរដ្ឋបាលខេត្តឧដ ोम មានជ័យលោកឌីរ៉ាដូបានបញ្ជាក់ថាកូនក្មេងនឹងពីអ្នកទៅលេងបងហៀតឹក ហើយអាប្អូនក៏រអិលជើងធ្លាក់អាបងឃើញក៏ទៅតាមចាប់គណៈពីនោះកងពូលីសលេខ42ដែលគាត់ទៅលេងទឹកនៅទីនោះដែរគាត់ក៏ទៅជួយទៅជួយគាត់បានរុញថ្ម êng នឹងទៅដល់ច្រាំងហើយដោយសារតែទឹកហូរខ្លាំងបុកគាត់ចូលទៅនឹងបွန်ជ្រើទៅហើយដោយសារតែសំលៀកបំពាក់គាត់ជាយោធាអញ្ចឹងធ្វើឲ្យទឹកដកធ្ងន់ពិបាកនឹងហែលបញ្ច្រាស់មកវិញ លុច្នីហើយដែលធ្វើឲ្យលោកលំទឹកទាំងពីរអ្នកតែម្ដងលោកវរៈសនីឯអុលភិនអន្តការសរុកបន្ទីអម្បិលបានដឹងនៅវិលីមម៉ង5ល្ងាចថ្ងៃទី1ខែតុលាឆ្នាំ2022នេះថានៅចំណុចខាងកើតកន្លែងកើតហេតុមានមនុស្សចាស់ប្រុសស្រីជាច្រើនអ្នកបាននាំគ្នាទៅលេង អូបប្រឡាយបងបួរនឹងអង្គទឹកហើយក៏មានក្មេងពីរនាក់លងទឹកមានតិហេនពីរនាក់បានទៅជួយបាយជាតិហេនលងទឹកស្នាប់ខ្លួនឯងក្មេងរូចផត់ពីរសកដីស្លាប់លោកអតការស្រុកបានបញ្ជាក់ថាក្មេងប្រុសពីរនាក់ដែលរងគ្រោះលងទឹកមានឈ្មោះថាឈុនប្រាជិញប្រភេទប្រុសអាយុ14ឆ្នាំមករបរសើ និងម្នាក់ទៀតមានឈ្មោះថាចាន់ស៊ីថែនភេទប្រុសអាយុ14ឆ្នាំក្មេងប្រុសទាំងពីររស់នៅក្នុងពលតូចអន្តរាគមលេខ5ដែលសំធិនៅក្នុងភូមិពូទិជាឃុំបេងសរុកបន្ទីអំពេញទីហ៊ានដែលបានជួយសង្គ្រោះក្មេងឲ្យត្រូវបាត់បង់ជីវិតខ្លួនឯងនោះគឺម្នាក់មានឈ្មោះថា wan thol phit proh ayu 20 chnam mok robor tihean ning mne tiet min chmu tha son sidet phit proh ayu 38 chnam mok robor tihean tihean tieng pi <laughs> ne bomaraka nou kong pol toich thmar cheung leik 42 vearyasena toich leik 422 run nou phom tam tan sanjay khom kok mon srok bantei 7 khaet odor minjay တဲ့ទិននឹងហេតុការបរមានទីហ៊ិនឡុងទឹកស្លាប់នេះនាលងងីតថ្ងៃទី1ខែតុលាឆ្នាំ2022អៃកដំវរៈសនីត្រីអ្នកវងមានបញ្ជាការរងនឹងជាវរៈសនាអតីកាគងពោតុយថ្មើជើងលេខ42បានដឹងថានៅវេលាមោង11ព្រឹករកឃើញម្នាក់នឹងវើវើលនៅវេលាមោង5រកឃើញម្នាក់ទៀត ន <Net -hertz> ៅថ្ងៃទី1ខែតោឡាឆ្នាំ2022សពត្រូវបានប្រកាសឲ្យបងប្អូនគោរពមតាមយកទៅធ្វើបន្តតាមប្របេយនេះឲ្យបច្ចុប្បន្នតបនីតាមេសិនឲ្យបងប្អូនមិនតនបានចុះ Subscribe សូមជួយ Subscribe ដើម្បីចូលបាននៅព័ត៌មានសេនសទីបសូមអរគុណសូមគ្របលី